គ្រប់ជំរាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព្រមានចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថារឿងថ្មីទៀតហើយក្រុមតែ TV Facebook ផុសថាថៃនារីសុជាតានិងមេរីយ៉ាងត្រូវបាននាយកដ្ឋានប្រចាំបទល្មើសបច្ចេកវិទ្យាភ្លាមស្រាប់តែសម័យខ្លួនតបវិញផ្លែតតែម្ដងមកប្រិយមិត្តរបស់យើងលោកប្រកាសជាបានជ្រាបមកពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវដ៏ចម្រូងចម្រាសរវាងថៃនារីសុជាតានិងរីយ៉ាងដែលជាមិត្តភ័ក្ដិសម្លាញ់នឹងគ្នាជាមួយនឹងបាពេជ្រសូលីកានៅពេលថ្មីថ្មីនេះត្រូវបានមហាជនមើលឃើញថាបាកំពុងតែមានចំនួនយ៉ាងបែកអូហូស្ទឹងដល់បែកផ្សែងតែម្ដងពាក់ព័ន្ធជាមួយនឹងរឿងទាំងអស់នេះដែលមហាជនគិតថានេះគឺជាបើរឿងមួយដែលមិនអាចដឹកស្មានដល់ពីព្រោះថាមិត្តសម្លាញ់នឹងគ្នាជាង10ឆ្នាំបានត្រឹមតែមកឆ្លុះគ្នាស្ទើរតែរៀងរាល់ថ្ងៃបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ប្រិយមិត្តបានដឹងរួចមកហើយថាកញ្ញាពេជ្រសូលីកាបានភ្ជាប់ពាក្យជាមួយនឹងគូដណ្ដឹងរបស់ខ្លួនប៉ុន្តែស្រាប់តែមានរឿងរ៉ាវហែកហួរបានក៏ក្រោកពេញបណ្ដាញទំនាក់ទំនងសង្គម Facebook រវាងកញ្ញាពេជ្រសូលីកានិងបាហ្វីយ៉ាតានិងបេរីយ៉ាងចំនួននេះពិតជានឹកស្មានមិនដល់មែនដែលកញ្ញាហ្វីយ៉ាតានិងបេរីយ៉ាងបានចេញមកហែកហួរពីអតីតមិត្តរបស់ខ្លួនខ្លាំងបែបនេះខណៈដែលពេជ្រសូលីកាកំពុងតែមានសេចក្តីសោកជាមួយនឹងគូដណ្ដឹងរបស់នាងហើយនៅថ្ងៃនេះវិញដែរស្រាប់តែមានគេហទំព័របាទរបស់ GV Facebook បានចុះផ្សាយថាក្តៅក្តៅថៃរីសជាតាបាទកូនស្រីរបស់បាទលោកថៃនិរិយសាស្ត្រាអតីតរដ្ឋលេខាធិការក្រសួងវប្បធម៌និងឈ្មោះបាលីសុគន្ធេរីត្រូវបានបាទនាយកដ្ឋានប្រចាំបទល្មើសបាទវិច័យវិជាក៏ហៅឲ្យចូលខ្លួនមកភ្លឺពាក់ព័ន្ធជាមួយនឹងករណីទាំងអស់នេះបាទបន្ទាប់ពី TV Facebook ផងមិនទាន់បានប៉ុន្មានផងស្រាប់តែកញ្ញាថាបាទថៃនារីសុជាតាហៅហ្វីយ៉ាតាបានផុសភ្លាមភ្លាមថានាងខ្ញុំកំពុងតែនៅប្រទេសវៀតណាមបាននៅឡើយហើយលិខិតនេះខ្ញុំមិនទាន់បានទទួលនៅក្នុងដៃរបស់ខ្ញុំទេហេតុអីបានជា TV Facebook បានលិខិតនេះបាទផុសតើនរណាបាទជាអ្នកផ្ញើលិខិតទៅឲ្យ TV Facebook ហ្នឹងបាទខ្ញុំបាទសម័យខ្លួននៅពុំទាន់បានទទួលលិខិតនេះបាទមកដល់ដៃរបស់បានរបស់ដៃរបស់ខ្ញុំផងបងប្អូនគិតពិចារណាតាមការគួរតើអ្នកណាគឺជាអ្នកផ្ញើលិខិតបាទទៅក្រុមបាទផ្សាព័ត៌មានមួយនេះបាទនៅក្នុងរឿងនេះដែរមហាជនជាច្រើនពិតជាមានការផ្ទះផ្អើលយ៉ាងខ្លាំងបាទបន្ទាប់ពីឃើញលិខិតអញ្ជើញនេះដល់គេយល់ថាពេជ្រសូលីកាបាទមិនមាត់ទេបាទធ្វើទៅតាមផ្លូវច្បាប់តែម្ដងបាទដែលនៅពេលថ្មីថ្មីនេះឪពុកក្មេករបស់គាត់ទើបតែបាទធ្វើការបញ្ជាក់យ៉ាងច្បាស់ច្បាស់ថាបាទគ្រួសារមានវិន័យបាទប្រទេសមានច្បាប់អញ្ចឹងបាទគួរតែយកច្បាប់ជាធំបាទដើម្បីធ្វើការដោះស្រាយគ្នាបាទបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំសូមអរគុណនិងសូមគោរពលា